អរគុណអ្នកកសានអ្នកត្រូវបានម្ចាស់រថយន្តទំនើបផ្ទះមួយកំភ្លៀងខណៈចុះយកព័ត៌មានពេលមានគ្រោះថ្នាក់ចរាចរណ៍ចា៎ហេតុការណ៍ភ្ញាក់ផ្អើលទាំងយប់ខណៈរថយន្តលេខស៊ីមួយគ្រឿងបានបើកបបប៉ះជាមួយគ្រឿងជាមួយម៉ូតូមួយគ្រឿងទៀតបន្តិចតួចសោះក៏ទៅចែកយកទៅរៀងខ្លួនបាទមិនត្រឹមតែប៉ុណ្ណោះពេលអ្នកសារព័ត៌មានបានចុះមកដល់ចំណុចកើតហេតុក៏ចុះទៅសួរនាំធម្មតាអ្នកសារព័ត៌មានគាត់សួរនាំបាទបែរជាម្ចាស់រថយន្តមកដណ្ដើមយកទូរស័ព្ទនិងបានផ្ទះកំភ្លៀងមួយដៃថែមទៀតហើយបើករថយន្តគេចខ្លួនបាត់ដោយទុកបាទបរោះម្នាក់ផ្សេងទៀតនៅកន្លែងកើតហេតុហ្នឹងឲ្យមកដោះស្រាយបាទហេតុការណ៍ខាងលើនេះបានបង្កឲ្យមានការភ្ញាក់ផ្អើលកាលវេលាម៉ោង 9:20 នាទីយប់ថ្ងៃទី8បាទរឿងនេះយូរហើយប៉ុន្តែយើងចង់លើកបាទខែកញ្ញាឆ្នាំ2018នេះត្រង់ចំណុចផ្លូវជាប់ដបងវត្តទួលសង្កែសង្កាត់ទួលសង្កែខណ្ឌឫស្សីកែវរាជធានីភ្នំពេញតាមសារស័យបានឯងថានៅមុនពេលកើតហេតុបន្តិចគេឃើញរថយន្តមួយគ្រឿងម៉ាកលិចស៊ី RX300 ពណ៌សពាក់ស្លាកលេខភ្នំពេញ 2AO4248 បើកបដោយបរិសម្នាក់រួមដំណើរជាមួយនារីស្អាតស្អាតម្នាក់ទៀតខណៈមកដល់ចំណុចកើតហេតុបានជ្រុលទៅបុកប៉ះម៉ូតូណៃហតមួយគ្រឿងបានដល់នៅរោងការខូចខាតបន្តិចបន្តួចប៉ុណ្ណោះតែភាគីទាំងសងខាងបានជជែកបាទភាគីទាំងសងខាងនោះបានជជែកយកត្រូវរៀងរៀងខ្លួនចៃដន្យអ្នកសារព័ត៌មានម្នាក់បានធ្វើដំណើរឆ្លងកាត់ក៏ប្រទះឃើញហើយឈប់ម៉ូតូចុះមកធ្វើការសាកសួរមានរឿងអីបងប៉ះគ្នាមែនគ្រាន់តែសួរហើយព្រាមមិនតាន់ទាំងបានប្រិតយករូបភាពផងស្រាប់តែនារីម្នាក់រួមដំណើរជាមួយនឹងបុរសនោះនៅក្នុងរថយន្តនោះបាទបានមកកោះហេតុនោះបានចុះមកពីលើរថយន្តបាទមកចង្អុលមុខអ្នកសារព័ត៌មានរួមមុខស្រែកខ្លាំងខ្លាំងថាលោកឯងមកពីណាមិនចង់ថតរូបខ្ញុំទៅផ្សាយមែនរួចក៏ស្ទុះទៅចាប់យកទូរស័ព្ទបាទបន្តែបន្តជាមួយអ្នកកសែតបាទជាប់បំរុងយកទៅបោកចោលទៀតតែសំណាងល្អអ្នកសារព័ត៌មាននោះនោះកាន់ទូរស័ព្ទជាប់ហើយមិនហើយប្រាប់វិញថាបងកុំចាប់ទូរស័ព្ទខ្ញុំប្រយ័ត្នខូចតែនារីម្នាក់នោះនៅតែព្យាយាមប្រទាញយកទូរស័ព្ទចុះឡើងចុះឡើងបណ្ដាលឲ្យទូរស័ព្ទកោងបាទនឹងរលត់បើកឡើងចេញបាទព្រាមនោះទៅអ្នកសារព័ត៌មាននោះនោះបានតាក់ទងទៅហៅសមត្ថកិច្ចដើម្បីចុះអន្តរាគមន៍ចំណែកអ្នកបើកបររថយន្តមកកបាទកហេតុបានទូរស័ព្ទហៅបរិសម្នាក់ទៀតឲ្យបើកឡានបើករថយន្តនោះចេញមួយគ្រឿងទៀនមកមកលេខស៊ីបាទឲ្យ300ពាក់ស្លាកលេខ 2AU AUI 1198មកចំណុចកើតហេតុបាទហើយក៏កលែងទៅឃើញអ្នកសារព័ត៌មានរូបនោះកំពុងនិយាយជាមួយអ្នកម្ចាស់ម៉ូតូរងគ្រោះស្រាប់តែអ្នកបើកបររថយន្តបាទមកកបានដើរទៅជិតរួចហើយលើកដៃផ្ទះកំភ្លៀងជាមួយអ្នកសារព័ត៌មានរូបនោះមួយដៃពេញទំហឹងរួចបោះពាក្យសម្ដីទាំងគម្រោះគម្រើយមកថាគ្រោះថ្នាក់ចរាចរណ៍ប៉ុណ្ណឹងអស់ប្រហែលហើយប្រញាប់ឡើងឡានបើកកិច្ចខ្លួនពីកន្លែងកើតហេតុបាត់សម្មោបន្សល់ទុកតែប្រុសម្នាក់ដែលបើករថយន្តនោះមកជួយដោះស្រាយក្រោយពេលកើតហេតុដោយសារតែមិនចង់វែងឆ្ងាយប្រុសម្នាក់ដែលជាតំណាងអ្នកប្រើពើសារលើអ្នកសារព័ត៌មានបានសម្ដែងការសុំទោសនិងសុំសម្របសម្រួលដោយសារជំងឺចិត្តនៅអ្នកសារព័ត៌មានរងគ្រោះដើម្បីបញ្ចប់រឿងនៅកន្លែងប៉ុស្តិ៍នគរបាលបាទទួលសង្កេតទី1អញ្ចឹងបានន័យថាម្ដងវត្តទួលនោះគឺសិតតែជើងកាងហើយព្រោះឡានទំនើបថ្មីថ្មីនៅម្ដងនោះច្រើនណាស់បាទហើយផ្ទះវិឡាផ្ទះបូរីសៃសៃផ្សេងផ្សេងនោះគឺច្រើនដែរនៅម្ដងនោះបាទកំពុងតែកកកើតបាទហើយក្នុងនោះកន្លងមកយើងដឹងថាមានដីស្រែនៅជាប់ក្នុងខ្មោចមួយចំនួននោះត្រូវបានលក់អស់ហើយទៅជាបូរីអស់ហើយទីទៀតអាយពាក្យចាស់ចាស់លោកតែតែនិយាយថាខ្មែរចិនដីខ្មែរខ្មែរដីខ្មោចបាទអញ្ចឹងបានន័យថាភ្នំខ្មោចក៏ខ្មែរយកដែរអរគុណនេះយើងចង់និយាយថាក្នុងនាមអញ្ញាបានទី4នៃច្បាប់បោះរដ្ឋបាទអញ្ចឹងក្នុងនាមនោះគួរតែមានវិធានការណាមួយឲ្យបានសមស្របសម្រាប់អ្នកសារព័ត៌មានបើគ្រាន់តែចុះទៅនិយាយស៊ូនាំបន្តិចបន្តួចប៉ុណ្ណឹងគេអាចចុះបាទមកទាត់មកធាក់មកផ្ទះស្រ័យតែក្បាលចិត្តហ្នឹងវាទៅជារឿងមួយសាមញ្ញទៅវិញហ្នឹងវាដូចជាអត់ស្រួលអត់ល្អសោះគ្រប់សិទ្ធិអ្នកសារព័ត៌មានចា៎បើអញ្ចឹងមានអីពិបាកបើថាអញ្ចឹងរដ្ឋមន្ត្រីមួយចំនួនដើរតាមផ្លូវអីចូលផ្សាយដើរទៅបន្តិចជន់ជើងផ្ទះកម្លៀងគាត់លេងមើលបងគុកអស់ថ្ងៃចាញ់អត់ឃើញចាគួហេតុពេកមើងងាយអ្នកសារព័ត៌មានហ្នឹងអាស័យកែវហ្នឹងពីររឿងហ្នឹងអាស័យកែវហ្នឹងម្ដុំវត្តទួលហ្នឹង
บ่าថ្ងៃមុនអាចារ្យកាប់ជ្រូកចាអើហើយចាំកាប់ជ្រូកអានោះសឡុតអឺរត់អាធរយកកំភ្លើងភ្ជុំអាញាធររត់យកឡានហ្មងបាទប្លន់យកឡានហ្មងឥឡូវរឿងនឹងមិនដឹងដល់ណាដូចស្ងាត់ឈឹងស្ងាត់ឈឹងចាអរគុណច្រើនយើងកំពុងតែតាមដានបន្តតើគាត់នឹងបានទៅដល់ទីណាបាទចាបាទហើយចូលតាមមុខចេញតាមក្រោយឬក៏យ៉ាងម៉េចសឹកសឹកប្រាប់ផងបាទអរគុណ